មួយទៀតយើងនឹងរៀនអំពី transform rotate ណាយើងចង់ឲ្យ rotate គឺគេមានពាក្យ transform យ៉ា transform គេ transform សិនមករួចហើយវាយពាក្យថា rotate នេះ rotate ណា transform rotate នេះអញ្ចឹង transform rotate នេះគឺទាក់ទងទៅនឹង degree តែនៅពេលដែលយើង hover យើងចង់ឲ្យវាក្រឡាប់ឬក៏ឲ្យវាគេហៅ rotate ចុះឡើងលើចុះក្រោមអីស្រេចយើងទេអញ្ចឹងឧទាហរណ៍ខ្ញុំដាក់ថា10 degree នេះ10 degree អញ្ចឹងទៅអញ្ចឹងយើងមកមើលដល់ពេលដែលយើងដាក់ hover នៅពេលយើងដាក់ mouse ទៅលើវាវានឹងបដូរ degree ឲ្យយើងណាហេ OK ឃើញទេអញ្ចឹងអានេះ10 degree ណា OK ហើយបើយើងដាក់ឲ្យដក10 degree វិញវាយ៉ាងម៉េចវិញនេះដក10 degree OK វាមកខាងនេះវិញណាអញ្ចឹងបើវិជ្ជមានវានឹងចុះមកស្ដាំអវិជ្ជមានវានឹងបាក់ឡើងលើណា OK វាពវល់ចាស់ណា OK សង្ឃឹមថាអ្នកទាំងអស់គ្នាយល់ហើយមេរៀនបន្តទៀតយើងនឹងរៀនអ្វីថ្មីថ្មីបន្តទៀត bye bye.